មកទៀតយើងមកមកទៀតមកទៀតមីទៀតមីទៀតបិទភ្នែកបើកភ្នែកខ្ញុំដល់ថ្ងៃមីទៀតខ្ញុំបិទភ្នែកបើកភ្នែកដល់ថ្ងៃមីទៀតខ្ញុំហើយនិយាយពីថា Free Fire នេះ event ចេញចេញម៉ែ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 ចេញហ៎ បើថា event ចេញមកអា event យើងមានវាមិនថាអ្នកគ្នាប៉ុន្តែវាចេញសុទ្ធតែ event ដែល Pro Skill អត់ទាន់មានអ្នកគ្នាហើយ Pro Skill អ្នកគ្នាដឹងស្រាប់ឲ្យតែឃើញ event អីតំណងហើយអត់ទាន់មានហ្នឹងវាចេះតាមមូលពួយអញ្ចឹងអ្នកគ្នាហើយចឹងថ្ងៃហ្នឹង Pro Skill ហ្នឹងគឺចេញមកបំផ្លាញទៀតអ្នកគ្នា ហើយសួរថាថ្ងៃហ្នឹង Pro Skill មកសំណាងឬក៏សយចឹងអ្នកគ្នាអ្នកគ្នាមើលជាក់ស្ដែងចឹងគ្នានិយាយទៅបិទ4ប្រឡោះអ្នកគ្នា4ប្រឡោះហ្នឹង Pro Skill ពេញសំចាប់ដងទិញដងទិញអ្នកគ្នាឡូវបិទ4ប្រឡោះបាននៅសល់តែ2ប្រឡោះគ្នាបើថា2ប្រឡោះហ្នឹងបើចាប់បានតកកទៀតអាហ្នឹងម៉ែសយអ្នកគ្នាគឺម៉ែសយមកយើងបើថាបានកដាប់ដៃមកអាហ្នឹងអាចយើងថាសំណាងដែរចឹងអ្នកគ្នានិយាយទៅ Pro Skill ហ្នឹងគឺបានដាក់ពេជ្រដាក់ពេជ្រវាដាក់ពេជ្រតម្រូវយកតាមដល់គឺ1200ពេជ្រដែរអ្នកគ្នានិយាយទៅបើកើតតាមគិតទៅវាអស់តាម1100ពេជ្រទេអ្នកគ្នាអញ្ចឹងដាក់1200ពេជ្រហ្មងយើង ដល់ធ្វើការចាប់យកតាមដល់ចុចកដាប់ដៃចុះឡើងចុះឡើងចុះឡើងអញ្ចឹងណាអាហ្នឹងអាហ្នឹង style bro skill ចូលមកចូលមកបើថាចូលគឺសំណាងម៉ែសំណាងអាតោអាត្រាច់ត្រាច់ត្រាច់ចូលចោអើយចូលមែនចូលមែនចូលមែន ទៀតហើយអញហើយតែបាញ់ផ្ទះបាញ់អត់ត្រូវមែន ទីបំផុតហ្នឹង Pro Skin គឺបានជាមួយនឹងកដាប់ដៃតកអ្នកគ្នាមិនមកថាចាប់ចូលតកទៀត Pro Skin គឺម៉ែសយយកតែមែនទៀតអ្នកគ្នាប៉ុន្តែយើងចាប់បានជាមួយនឹងកដាប់ដៃអញ្ចឹងយើងគ្រាន់បានបន្តិចអ្នកគ្នានិយាយទៅ Pro Skin មិនចង់ចាប់កដាប់ដៃនឹងប្រហែលអ្នកគ្នាអ្នកគ្នាមើលចាក់ស្ដាយទៅយើងនិយាយទៅអាកដាប់ដៃតកហ្នឹងវាស៊ីជាមួយនឹងអាអោសាក់ពណ៌ខៀវហ្នឹងខ្លាំងមែនទែនអ្នកគ្នានិយាយទៅស៊ីគ្នាខ្លាំងមែនទែនអ្នកគ្នាអញ្ចឹងវាគឺកប់សេរីយកតែមែនទែនគ្នាហើយអ្នកគ្នាចាប់កដាប់ដៃហ្នឹងអស់ប្រហែលអ្នកគ្នាកុំភ្លេចជួយ comment ប្រា Pro Skin ម្នាក់មួយផងគ្នាហើយវីដេអូហ្នឹងក៏អត់មានអីច្រើនដែរមានតែប៉ុណ្្នឹងអ្នកគ្នាសម្រាប់អ្នកគ្នាអ្នកដែលចង់ដាក់ពេជ្រ game Free Fire អ្នកគ្នាដាក់តាម page ក្រៃ B Store បានហាងសុវត្ថិភាពដាក់តាម ID game ហើយតម្លៃគឺសមរម្យខ្លាំងមែនទែនអ្នកគ្នាបើសិនអ្នកគ្នាចង់ដាក់ link page ដូចជា link website ក៏នៅចំណងជើង color អ្នកគ្នាគ្រាន់តែchat ទៅគាត់ទៅប្រាប់គាត់ទៅចង់ដាក់ពេជ្រទៅគាត់ធ្វើការដាក់ឲ្យយកតែម្ដងគ្នាហើយវីដេអូហ្នឹងក៏អត់មានអីច្រើនដែរមានតែប៉ុណ្្នឹងអ្នកគ្នាកុំភ្លេចជួយ like ដូចជាជួយ share ម្នាក់មួយផងហើយម្នាក់មកថ្មីកុំភ្លេចជួយ follow page ម្នាក់មួយផង OK bye bye ជប់ជប់។